ចាំភូមិបើបងប្អូនណាមានចំណាប់អារម្មណ៍សូមអញ្ជើញតាពីជាមួយខ្ញុំនេះច្រើនរំកាន់តែខ្លាំងហងមាសរស្មីហងមាសជាទីពេញចិត្តរបស់លោកអ្នក